មានឈៀនអ៊ុក្រែនបញ្ចុះទីតាំងរបស់រុស្ស៊ីនៅតំបន់ Mariupol ហើយរុស្ស៊ីបានមីស៊ីលលើតំបន់ Zaporizhia នៃកងទ័ពរបស់អ៊ុក្រែនប្រយុទ្ធគ្នានៅតំបន់ភាគខាងកើតប្រទេសកំពុងតែពុះកញ្ជ្រោលយ៉ាងខ្លាំងរុស្ស៊ីដាក់ផែនការដើម្បីយកតំបន់ដុតបាសពីដៃរបស់អ៊ុក្រែនរេចបាននៅដំណាក់ឆ្នាំ2024នេះតែនៅខណៈនេះនៅតំបន់ភាគខាងត្បូងនៅតែស្ថិតនៅក្នុងការបាញ់ផ្លោងដាក់គ្នាទៅវិញទៅមកលើលោកទីដោយរុស្ស៊ីនិងអ៊ុក្រែនប្រប្រាសតៃមីស៊ីលគេប្រហាក់គ្នាសេចក្តីរាយការណ៍របស់សារព័ត៌មាន RBC អ៊ុក្រែនចុះផ្សាយកាលពីខែទី17កញ្ញាបានដឹងថាកងអង្គភាពនៃកងទ័ពរបស់អ៊ុក្រែនគឺកងទ័ពមីស៊ីលបានបើកប្រណ័តការវាយប្រហារទៅលើទីតាំងឈរជើងមួយរបស់កងទ័ពរុស្ស៊ីនៅតំបន់ Mariupol ដោយអ៊ុក្រែនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ខ្លួនគឺមីស៊ីល Neptune បាញ់ចេញពីសមុទ្រខ្មៅយោងតាមប្រភពដូចនេះកងទ័ពអ៊ុក្រែនបាញ់មីស៊ីលចំទីតាំងស្ទប់គ្រាប់របស់រុស្ស៊ីនៅតំបន់ Mariupol រូបភាពមួយជាបានដោយផ្ការណបបានអដន្តាទីតាំងស្ទុកក្របដល់ធំមួយរបស់រុស្ស៊ីនៅតំបន់ Mariupol ឆេះយ៉ាងសន្ធោសន្ធិទីប្រឹក្សារបស់អភិបាលតំបន់ Mariupol Petro Adreschenko បានអដន្តាកាលពីថ្ងៃទី14កញ្ញានីតកាវេប្រាមមួយផងដែរដោយក្របមីស៊ីលក្របនេះបាញ់ចំប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីគឺនៅក្បែរតំបន់ Mariupol នេះអក្រៃមកដែលថ្ងៃទី17កញ្ញានេះនីតកាវេប្រាបាញ់ចំទីតាំងស្ទុកក្របរបស់រុស្ស៊ីនៅតំបន់ Mariupol ប៉ុន្តែទីតាំងស្ទុកក្របនោះវាស្ថិតនៅក្នុងព្រៃនៃតំបន់ Mariupol ដែលរុស្ស៊ីបានស្ថាបនាវាឡើងនៅពេលដែលកងទ័ពរុស្ស៊ីវាយកបាន Mariupol កាលពីឆ្នាំ2022កងកម្លាំងនាវារបស់អ៊ុក្រែននៅឈរជើងសមុទ្រខ្មៅបានបញ្ជាក់ពីការវាយប្រហារដែលបាញ់មីស៊ីលទៅលើទីតាំងស្ទុកក្របរបស់រុស្ស៊ីដែលបានបញ្ជាក់ថាវាជាការបាញ់ដោយមីស៊ីល Neptune របស់អ៊ុក្រែនបញ្ចេញពីនាវាចម្បងរបស់អ៊ុក្រែននៅសមុទ្រខ្មៅក្រុមអ្នកជំនាញមកពីវិទ្យាស្ថានមួយរបស់អង់គ្លេសសិក្សាសង្គ្រាមប្រតិអ៊ុក្រែនជាជាក់ថាកងទ័ពអ៊ុក្រែនប្រប្រាស់មីស៊ីលផលិតនៅក្នុងស្រុករបស់ខ្លួន Neptune នេះគឺជាការបង្ហាញឲ្យឃើញពីឧស្សាហកម្មយោធារបស់អ៊ុក្រែនមានភាពខ្លាំងនៅពេលនេះផលិតបាននៅអាវុធក្នុងស្រុករបស់ខ្លួនបន្តែជាជំនួយរបស់ពួកបច្ចប្រទេសនេះគឺលើកដំបូងហើយដែលអ៊ុក្រែនមានសមត្ថភាពក្នុងការប្រើប្រាស់នាវាចម្បងរបស់ខ្លួនបញ្ចេញពីសមុទ្រខ្មៅចូលទៅតំបន់ Mariupol ជាទីតាំងដែលរុស្ស៊ីកំពុងគ្រប់គ្រងនៅក្នុងទឹកដីរបស់អ៊ុក្រែនជាលើកដំបូងហើយដែលអ៊ុក្រែនប្រើប្រាស់មីស៊ីលរបស់ខ្លួនបាញ់ពីសមុទ្រខ្មៅវិញហើយបាញ់ចំគោលដៅរបស់កងទ័ពរុស្ស៊ីតែជាមួយគ្រានេះសារព័ត៌មានរបស់អ៊ុក្រែន RBC ក៏បានចុះផ្សាយផងដែរអំពីរុស្ស៊ីបាញ់មីស៊ីលចូលទៅតំបន់ Zaporizhia នៅភាគខាងត្បូងប្រទេសដោយបណ្ដាឲ្យប្រជាជនអ៊ុក្រែនស្លាប់និងរងរបួសជាច្រើនអ្នកនេះបញ្ជាក់តាមលោកអ៊ីវ៉ាន់ហ្វេនដូរ៉ូវប្រធានរដ្ឋបាលនៃកងទ័ពរុស្ស៊ីនៅតំបន់ Zaporizhia ភាគខាងត្បូងប្រទេសអ៊ុក្រែនយោងតាមលោកអ៊ីវ៉ាន់ហ្វេដូរ៉ូវសាគុំគុំមីសុនវាការងការវាយប្រហារលំនៅឋានរបស់ប្រជាជនហេដ្ឋារចនាសម្ព័ន្ធជាច្រើនត្រូវបានបំផ្លាញ
បតាមបញ្ជាការរដ្ឋបាលរបស់កងទ័ពអ៊ុយក្រែននៅតំបន់សាបូរីសៀផ្នែកមួយនៃទឹកដីរបស់អ៊ុយក្រែនគ្រប់ប្រងបានរងគេថាភ្លាមៗប្រជាជន2អ្នកស្លាប់និង5អ្នករងរបួសហើយជាច្រើនអ្នកបានជាប់ផងក្នុងការបាក់បែករបស់អាគារលំនៅឋានរបស់ពួកគេកាលពីចុងខែសីហាកងទ័ពរុស្ស៊ីក៏បានបាញ់ផ្លោង The Grubby Seals ចូលទៅភូមិរបស់ប្រជាជនផងដែរនៅក្នុងតំបន់សាបូរីសៀនេះដោយបំផ្លាញហេដ្ឋារចនាសម្ព័ន្ធហើយក៏បំផ្លាញសារមន្ទីរជាតិរបស់តំបន់នោះផងដែរគឺសារមន្ទីរ Desto Mano កាលពីថ្មីៗនេះកងទ័ពបានបាត់កាវីបរាបញ្ចំភូមិមួយទៀតនៅពេលដែលកុមារកំពុងតែអង្គុយនៅទីនោះគឺស្លាប់កុមារម្នាក់កាវីបរានេះបណ្ដាលឲ្យកុមារ7នាក់រងរបួសរុស្ស៊ីនឹងបើកកាវីបរាបើកបិណ្ឌក្រុមមីស៊ីលជ្រុនទៅរត់ក្រុមថែមទៀតនៅប្រមាណថ្ងៃទីនេះនេះបើយោងតាមការបញ្ជាក់របស់ប្រភពចារកម្មនៃចក្រភពអង់គ្លេសយោងតាមប្រភពបរិយនេះរុស្ស៊ីនឹងបើកកាវីបរាបាត់បាញ់មីស៊ីលបាលីស្ទិកជាមួយរកបោះប្រទេសរ៉ាំហើយបាញ់លើគោដៅជាច្រើនទៀតដូចរុស្ស៊ីបាញ់កាលពីថ្ងៃទី26មេសាដែលបាញ់លើទីក្រុងចំនួន15នៅទូទាំងប្រទេសអ៊ុយក្រែនដោយបញ្ចេញគ្រាប់មីស៊ីលផ្លោងបាលីស្ទិកដល់ទៅជា135វាយប្រហារនៅថ្ងៃទី26-27សីហាប្រពន្ធចារកម្មរបស់ចក្រភពអង់គ្លេសបានគិតថាការវាយប្រហារនេះគឺរុស្ស៊ីទំនុកបាញ់គ្រាប់មីស៊ីលរកបាក់អ៊ីរ៉ាន់ដែលអ៊ីរ៉ាន់បានបញ្ជូនឲ្យរុស្ស៊ីប្រមាណជាជាង200គ្រាប់មីស៊ីលរបស់អ៊ីរ៉ាន់នោះមានមីស៊ីលខ្លះវាជាមីស៊ីលរយៈចម្ងាយខ្លីវាអាចបាញ់ធ្លាក់ចូលខាងក្នុងនៃសមរភូមិជួរមុខរបស់កងទ័ពអ៊ុយក្រែនវាអាចជួយពង្រឹងខ្សែការពាររបស់រុស្ស៊ីហើយវាបំបែកកម្លាំងរបស់អ៊ុយក្រែនបានទៀតផងមីស៊ីលត្រជាចំណាយមជ្ឈុំនិងមីស៊ីលចំណាយខ្លីរបស់អ៊ីរ៉ាន់ដែលបញ្ជូនឲ្យអ៊ុយក្រែនលើកនេះជាង200គ្រាប់នោះគឺវាអាចរត់បានរយៈចំណាយឆ្ងាយ120គីឡូម៉ែត្រហើយគ្រាប់មីស៊ីលនីមួយៗវាមានទម្ងន់150គ្រាប់រុស្ស៊ីទទួលបានគ្រាប់មីស៊ីលពីប្រទេសអ៊ីរ៉ាន់មីស្គរយ៉ាពីមួយសប្តាហ៍មកហើយចារកម្មរបស់សហរដ្ឋអាមេរិកអាយដិនថាអ៊ីរ៉ាន់បានបញ្ជូនគ្រាប់មីស៊ីលនេះនៅពេលដែរអដាមសេដៃសេលជេស្គូអតីតរដ្ឋមន្ត្រីការពារជាតិដែលបច្ចុប្បន្នជាលេខាធិការទី1នៃក្រុមប្រឹក្សាសន្តិសុខរបស់រុស្ស៊ីជាដៃស្ដាំរបស់លោកពូទីនបានធ្វើដំណើរទៅទីក្រុងតេរ៉ាន់ដោយស្នើសុំទិញមីស៊ីលរបស់អ៊ីរ៉ាន់យកមកគ្រប់ជាតិបន្ទាន់តាមដំណឹងមកថាលោកជេវសេស្គូបានធ្វើដំណើរទៅកាន់ទីក្រុងតេរ៉ាន់ទៀតហើយនៅថ្ងៃនេះចារកម្មរបស់សហរដ្ឋអាមេរិកនឹងទៀតថារុស្ស៊ីកំពុងរៀបចំបញ្ជូនអ្នកវិជ្ជាជីវៈនៃការផលិតក្បាលគ្រាប់នុយក្លេអ៊ែរនិងសារធាតុនៃការផលិតក្បាលគ្រាប់នុយក្លេអ៊ែរទៅជួយប្រទេសអ៊ីរ៉ាន់ហើយចាំមិនចាំក៏អាចបញ្ជូនក្បាលគ្រាប់នុយក្លេអ៊ែរប្រភេទតាក់ទិកទៅអ៊ីរ៉ាន់ផងដែរចារការរបស់សហរដ្ឋអាមេរិកអាចនឹងថារុស្ស៊ីឈានដល់ដំណាក់កាលនេះរុស្ស៊ីកំពុងតែបំពេញធនធានណាស់លើបម្រើប្រព័ន្ធក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលហាមប្រទេសណាទាំងអស់ផ្ដល់ប្រព័ន្ធបច្ចេកទេសដល់វត្ថុធាតុដើមនៃការផលិតក្បាលគ្រាប់នុយក្លេអ៊ែរទៅឲ្យអ៊ីរ៉ាន់ទូប្រចាំប្រទេសសាអ៊ុអារ៉ាប់សហរដ្ឋអាមេរិកនិងសម្ព័ន្ធភាពរបស់សហរដ្ឋអាមេរិកស្កោតទៅអ៊ីរ៉ាន់យ៉ាងខ្លាំងហើយបានប្រមាថថាការដាក់ទណ្ឌកម្មទៅលើអ៊ីរ៉ាន់គឺលើកនេះធ្ងន់ធ្ងរបំផុតតែសូមជម្រាបថារុស្ស៊ីមិនត្រឹមតែស្វែងរកអាវុធពីអ៊ីរ៉ាន់នោះទេ
គឺពីប្រទេសកូរ៉េខាងជើងប្រទេសចិនក៏រុស្ស៊ីកំពុងតែស្វែងរកអាវុធពីប្រទេសទាំងអស់នេះទៀតផងជាពិសេសរុស្ស៊ីត្រូវការគ្រាប់កំភ្លើងធំត្រូវការមីស៊ីលពីកូរ៉េខាងជើងពីប្រទេសចិនប៉ុន្តែប្រទេសចិនបានប្រកាសឲ្យសញ្ញានៅចំពោះមុខពួកបច្ចេកទេសថានឹងបន្តជួយរុស្ស៊ីនឹងគ្រាប់អាវុធណាមួយទាំងអស់រុស្ស៊ីវិស្វីជាការបាក់ទាំងព័ន្ធនឹងសង្គ្រាមរុស្ស៊ីអ៊ុយក្រែនទីកូរ៉េខាងជើងត្រូវបានរាយការណ៍ថាបានផ្ដល់គ្រាប់កម្រិតធំនិងគ្រាប់មីស៊ីលប្រមាណជា 6,700 កុងតឺន័រដែលដឹកតាមនាវាផងដឹកតាមរថភ្លើងផងទៅឲ្យរុស្ស៊ីចាប់តាំងពីចុងឆ្នាំ2023នៅពេលរុស្ស៊ីកំពុងតែចុកសាលខ្លាំងនៃការប្រើប្រាស់គ្រាប់កម្រិតធំដែលលើសមរភូមិអ្នកជំនាញប្រមាណថាប្រសិនបើរុស្ស៊ីបើកការវាយប្រហារបាញ់គ្រាប់មីស៊ីលបាលីស្ទិករបស់អ៊ីរ៉ាន់នោះនេះច្បាស់ណាស់ថាអ៊ីរ៉ាន់ពិតជាបានបញ្ជូនគ្រាប់មីស៊ីលទៅឲ្យរុស្ស៊ីហើយចាំមិនចាំពួកបច្ចេកទេសជាពិសេសគឺសហរដ្ឋអាមេរិកនិងបាត់សិទ្ធិឲ្យអ៊ុយក្រែនបាញ់ប្រហារគ្រាប់មីស៊ីលជំនួយរបស់សហរដ្ឋអាមេរិករបស់សមាជិកនៃអង្គការ NATOគេប្រាជ្ញាខាងក្រុមទឹកដីរបស់រុស្ស៊ីនៅអ្វីដែលគេហៅថាគឺជាការឆ្លើយតប